ហ្នឹងហើយបងប្អូនថ្ងៃនេះថ្ងៃអាទិត្យតិចបងប្អូនថាខ្ញុំអត់លក់ទៅហ្នឹងហើយថ្ងៃនេះលក់ធម្មតាណានៅកន្លែងបើកធម្មតាហើយសម្រាប់បងប្អូនគាត់ chat សួរបកៃគាត់ច្រើនតែ chat មកសួរចែមានអត់សម្រាប់បកៃមានណាចាបកៃមិនថាខែប្រាំងខែវស្សាគឺកន្លែងខ្ញុំគឺមានគ្រប់ប្រាំងគ្រប់វស្សាហើយគឺមានរហូតណាសម្រាប់បកៃហើយសម្រាប់បកៃនេះគឺយើងធ្វើពីផ្លែលេខ14ផ្លែប្រអប់ប្រភេទផ្លែឆ្កែអង្គុយចាហើយសម្រាប់ដងបកៃនេះគឺបកៃដែលយើងត្រាំទឹកដូចខ្ញុំធ្លាប់ប្រាប់បងប្អូនអញ្ចឹងបកៃគឺមានច្រើនចាបកៃដើមសនេះបកៃដែលយើងត្រាំទឹកអញ្ចឹងយើងធ្វើដើមឲ្យស្អាតត្បិតឲ្យស្អាតហើយយើងយកទៅត្រាំទឹកផុកសិនចាដើម្បីកុំឲ្យវាប្រួយស៊ីអញ្ចឹងប្រភេទបកៃនេះបើសម្រាប់ខ្ញុំជាអ្នកលក់គឺខ្ញុំទុកបានយូរបើសិនជាយើងយកស្តុកទុកឲ្យយើងលក់អត់ចេញណាចារយៈពេល1ឆ្នាំក៏អត់ទាន់ពុកផុយដែរអញ្ចឹងបងប្អូនដែលយកប្រើប្រាស់ក៏ដូចគ្នាដែរប្រើប្រាស់យកទៅទុកយូរចាពយួរទុកឆ្នាំក្រោយប្រើទៀតក៏អត់ពុកផុយដែរអត់ប្រួយស៊ីទេព្រោះដោយសារតែយើងត្រាំទឹកហើយហើយសម្រាប់ស្រឡាញ់ពណ៌នេះវិញបងប្អូនឃើញពណ៌នេះដិតដិតចឹងណាក្នុងមួយកញ្ចប់ថ្នាំស្រឡាញ់ខ្ញុំជ្រលក់ពីរវងនេះចាវង10ហាត់ហើយនិងវង8ហាត់ចាក្នុងមួយកញ្ចប់ហ្នឹងខ្ញុំជ្រលក់ពីរវងបងប្អូនឃើញបានពណ៌ប៉ុណ្ណឹងចាពណ៌ដិតចាហើយសម្រាប់ក្រៅពីបកាយគឺយើងមានឧបករណ៍ផ្សេង